សូមគោរពនឹងជំនឿសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីភាពស្និទ្ធស្នាលរបស់ពេជ្រសុភានិងលោកឈឹមសក្តាពេលនេះហាក់ដូចជាប្រែប្រួលស្នេហារវាងអ្នកនាងពេជ្រសុភានិងតារាសម្ដែងលោកឈឹមសក្តាបាត់ភាពស្និទ្ធស្នាលនឹងគ្នាហើយខុសប្លែកពីមុនឆ្ងាយណាស់ចាប់តាំងពីពេជ្រសុភាផ្ដើមស្នេហាជាមួយលោកឈឹមសក្តាអ្នកទាំងពីរបានបញ្ចូលអារម្មណ៍ចាក់ដោស្នេហាឲ្យគ្នាទៅវិញទៅមកខ្លាំងណាស់ពេលនោះហើយដែលអ្នកណាក៏ជឿថាភាពផ្អែមល្ហែមបែបនេះជាស្នេហាពិតយូរអង្វែងពួកគេតែងតែទៅណាមកណាត្រសងសំបីតែឡើងឆាកសំដែងក៏ញឹកញាប់ដែរមិនតែប៉ុណ្ណោះថែមទាំងបានចេញបទចម្រៀងជាគូនៅលើបណ្ដាញសង្គមធ្វើឲ្យអ្នកគាំទ្រកាន់តែជឿជាក់ថាជាគូព្រេងពីអតីតជាតិយ៉ាងប្រកបកាលពីពេលកន្លងមកគេសម្គាល់ឃើញថាតារាចម្រៀងស្រីស្ថិតនៅក្នុងស្រទាប់យុវវ័យអ្នកនាងពេជ្រសុភាតែងតែបង្ហោះរូបភាពផ្អែមល្ហែមនិងបង្ហាញការតាក់ទងយ៉ាងស្អិតរមួតជាមួយគូស្នេហ៍ដែលជាតារាសម្ដែងលោកឈឹមសក្តាជាពិសេសនៅពេលធ្វើដំណើរទៅណាមកណាម្ដងម្ដងអ្នកគាំទ្រតែងតែឃើញលោកឈឹមសក្តាអមដំណើរជាមួយនឹងតារាស្រីរូបនេះរហូតមកដោយឡែកមួយរយៈពេលចុងក្រោយនេះគូស្នេហ៍ដែលធ្លាប់តែមានភាពល្អអកល្អនឹងគ្នាហាក់មានភាពប្រែប្រួលលែងសូវផ្អែមល្ហែមបង្ហោះរូបភាពគៀកកើយស្និទ្ធស្នាលនឹងគ្នាដូចពេលមុនទៀតក្រោមមូលហេតុមួយដែលធ្វើឲ្យទស្សនិកជនដាក់ការសង្ស័យថាស្នេហារបស់អ្នកទាំងពីរគ្រាន់តែជាស្នេហាបន្លំភ្នែកទស្សនិកជនប៉ុណ្ណោះលោកឈឹមសក្តាធ្លាប់បានបង្ហើបថាដោយសារតែរវល់ការងារសិល្បៈរៀងៗខ្លួនដើម្បីប្រមូលលុយទុករៀបចំមង្គលការក្នុងពេលខាងមុខទើបលោកមិនសូវមានពេលជួបនិងបង្ហាញការយកចិត្តទុកដាក់លើតារាស្រីពេជ្រសុភាយ៉ាងណាមិញតាំងពីពេលនោះមកចំណងស្នេហ៍របស់តារាចម្រៀងពេជ្រសុភាកាន់តែមានភាពស្ងប់ស្ងាត់ជាងមុនពោលគឺមិនសូវមានឱកាសបាននៅជិតគ្នាដូចជាពេលមុនឡើយអ្វីដែលកាន់តែកត់សម្គាល់មានប្រភពជិតស្និទ្ធនឹងលោកឈឹមសក្តានិយាយកាលពេលថ្មីៗកន្លងមកថាស្នេហារបស់សក្តានិងពេជ្រសុភាគឺគ្រាន់តែជាការកសាងស្នេហាคล้ายๆដើម្បីលើកប្រជាប្រិយភាពរបស់លោកឈឹមសក្តាឲ្យមហាជនបានស្គាល់ហើយគ្រាន់តែជាស្នេហាឆាក់ល្ខោនប៉ុណ្ណោះមហាជនរងចាំតាមដានទៀតថាតើរវាងអ្នកសិល្បៈមួយគូនេះទៅជាបែបណាទៀតតើជាស្នេហាបំផន់ភ្នែកឬមួយក៏ជាការពិតចាគឺស្នេហារវាងអ្នកនាងពេជ្រសុភានិងលោកឈឹមសក្តាពេលនេះត្រូវបានមហាជនជាច្រើនសង្ស័យថាជាស្នេហាដែលបំផន់ភ្នែកចាតើខាងមុខទៀតនឹងទៅជាយ៉ាងណាសូមរង់ចាំតាមដានព័ត៌មាននេះទាំងអស់គ្នាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា